ប្រជាពលរដ្ឋនិងកម្លាំងប្រជាការពារ100គ្រួសារក្នុងសង្កាត់ចុងគ្នាទទួលបានអំណោយពីព្រះសង្ឃក្នុងក្រុងសៀមរាបកម្លាំងប្រជាការពារនិងបងប្អូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ចំនួន100គ្រួសាររស់នៅក្នុងសង្កាត់ចុងគ្នាក្រុងនិងខេត្តសៀមរាបនៅថ្ងៃទី25ខែតុលាឆ្នាំ2025នេះបានទទួលអំណោយជាគ្រឿងឧបភោគបរិភោគនិងថវិកាពីព្រះចៅអធិការវត្តសុវណ្ណសាគរវត្តអរញ្ញសាគរនិងវត្តព្រិនក្រុងសៀមរាបដែលអំណោយរួមមានអង្ករ10គីឡូក្រាមមីទឹកត្រីទឹកស៊ីអ៊ីវនិងគ្រឿងបរិភោគមួយចំនួនរួមទាំងថវិកា20000រៀលព្រះគ្រូបញ្ញាវិសុទ្ធិរាំងសីមៃភិរុនព្រះចៅអធិការវត្តសុវណ្ណសាគរមានធរណីកាថាព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមជាតិហើយអ្វីដែលព្រះសង្ឃអាចជួយទៅបានគឺនៅពេលដែលមើលឃើញអំពីទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋនិងពុទ្ធបរិស័ទគឺជាទុក្ខលំបាករបស់ព្រះសង្ឃដែរពីព្រោះព្រះសង្ឃរស់នៅបានក៏អាស្រ័យនឹងពុទ្ធបរិស័ទផងដែរប្រដេជគុណបានបន្តថាការចែករំលែកនេះមិនត្រឹមតែជាការបង្ហាញការយកចិត្តទុកដាក់និងការអាណិតអាសូរចំពោះទុក្ខលំបាករបស់ប្រជាពលរដ្ឋប៉ុណ្ណោះទេថែមទាំងបានឆ្លុះបញ្ចាំងពីវប្បធម៌នៃការជួយសង្គ្រោះគ្នាទៅវិញទៅមកក្នុងគ្រាមានអាសន្នក្រោមបន្លុបព្រះពុទ្ធសាសនាព្រះវិពុទ្ធមុនីញាណហគមហុតព្រះចៅអធិការវត្តអរញ្ញសាគរក៏មានធរណីកាដែរថាការផ្ដល់ជាគ្រឿងឧបភោគបរិភោគរបស់ព្រះសង្ឃនៅពេលនេះគឺជាការចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជានិងអាជ្ញាធរមូលដ្ឋានក្នុងការជួយដល់ប្រជាពលរដ្ឋដែលកំពុងជួបការលំបាកពុទ្ធបរិស័ទទាំងអស់គឺជាមិត្តរួមជាតិរួមសាសរួមទុក្ខរស់នៅក្រោមបន្លុបនៃព្រះពុទ្ធសាសនាដូច្នេះនៅពេលដែលពុទ្ធបរិស័ទជួបទុក្ខលំបាកព្រះសង្ឃត្រូវតែខ្វល់ខ្វាយជួយជ្រោមជ្រែងញោមញាតនិងចូលរួមការរំលែកទុក្ខរបស់ពុទ្ធបរិស័ទជាការបង្ហាញពីការអាណិតអាសូរក្នុងនាមជាមិត្តរួមជាតិរួមសាសជាមួយគ្នានោះព្រះតេជគុណក៏បានណែនាំដល់ប្រជាពលរដ្ឋត្រូវបង្កើនការប្រុងប្រយ័ត្នជាពិសេសកូនតូចៗព្រោះតំបន់នេះជាតំបន់ទន្លេដែលប្រឈមនឹងការកើតមានករណីលង់ទឹកជាយថាហេតុលោកអ៊ុំណារីចៅសង្កាត់ចុងគ្នាក្រុងសៀមរាបបានថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះទឹកចិត្តព្រះសង្ឃក្រុងសៀមរាបដែលបានយកចិត្តទុកដាក់និងគិតគូរពីសុខទុក្ខនិងការលំបាករបស់គ្រួសារខ្វះខាតនៅមូលដ្ឋាននេះដែលជាសកម្មភាពមនុស្សធម៌ជួយចែករំលែកដល់អ្នកកំពុងមានតម្រូវការចាំបាច់ក្នុងជីវភាពប្រចាំថ្ងៃពិតប្រាកដមែន